បានគេហៅថាជីវិតពិតនៅក្នុង Hay Day និយាយទៅនៅនេះសត្វអីក៏មានដែរហើយបើកូនទន្សាយនេះខ្ជូតហើយសាំងទៀតយើងប៉ះវាបានមកស្រឡាញ់គេមានតង់អាទិភ្លើងនេះឲ្យយើងជីងមើលទេសភាពអូមកកងាននេះគេដើរជាជួយជាជួខ្ជូតខ្ជូតដូចអ្នកទៅលេងអញ្ចឹងហើយគេមានតាំងពីទុកតាំងពីស្ពានយោវ៉ាវរបស់គេហើយសម្រាប់ទីតាំងហ្នឹងដូចជានៅស្រុកស្អាងអញ្ចឹងជីប្រហែលជាខ្ទង់1ម៉ោងជាងអីទៅដល់ហើយតែដល់ពេលមកដល់អត់ខកបំណងឯងនិយាយទៅគេមាន activity ច្រើនមែនតើបើសិនជាយើងទៅតាំងពីព្រឹករហូតដល់ល្ងាចអីទៅលេងអស់តែស្ដាយពួកខ្ញុំទៅនេះដល់ប្រហែលជាខ្ទង់ម៉ោង3តែថ្ងៃក្តៅខ្លាំងហើយកន្លែងខ្ញុំទៅនេះធំមែនតើដោយសារនៅក្នុងហ្នឹងគាត់មានដាំជាប្រភេទចការមានផងហើយដូងទៀតហើយនៅនេះគេមានជួរជាសេះផងមានជាមួយនឹងអាទិភ្លើងនេះអីកង់អីក៏មានដែរ មើលក្បាលគេ គេចុះទៅតាណាតាណាគ្នាហើយ ហើយនៅនេះហ่ะគេបែងចែកស្រូនជាផ្សេងផ្សេងគ្នាគ្រាន់មកដល់ស្រូនសัตว์នេះគឺស្វាគមន៍ជាមួយនឹងសัตว์ប្រពែហ្មងដោយសារប្រពែនៅនេះរៀងទៀបទៀបទឿទឿហ្នឹងគឺគេប្រឡែងឲ្យដើរពេញហ្នឹងឃើញតែប្រឡែងពេញហ្នឹងមែនណាក៏ប៉ុន្តែពួកវា slow slow ទេដូចនេះវិញអូនស៊ីងពងទៅដើរទៅដេញរហើយបើអាខ្មៅនោះខ្ញុំមើលដំបងទៅស្មានតែឆ្កែតាក៏ប៉ុន្តែប្រពែសោះត្រូវភ្នែកខ្ញុំមកញោកផងដល់ពេលចឹងទៅមើលទៅឡើងដូចសត្វឆ្កែហើយបើនិយាយពីស៊ីងស៊ីងវិញថ្ងៃនេះគេលេង outfit ដល់កហើយឡើងអាវ yellow ស្បែកជើង yellow ខោវិញឡើង colorful និយាយទៅឈុតហ្នឹងហ្មងគេរើពាក់ខ្លួនគេហ្មងប្រាប់ថាទៅលេងកន្លែងណាគឺគេរកកៅអៅពាក់ខ្លួនឯងហើយនិយាយទៅខ្ញុំថាដូចជីវិតពិតនៅក្នុង Hay Day គឺថាដូចហ្មងគេមានតាំងពីជាមហើយខ្ញុំមិនដឹងថាជាមហ្នឹងប៉ុន្មានខែគេជំរុះរោមម្ដងហើយគេមានអាពូជខ្មៅហងមានពូជសផងមានតាំងពីដណ្ដើកភ្នំនេះអូអានេះខ្ញុំអត់ដែរឃើញទេធំធំខ្លាំងហ្មងនិយាយទៅនៅក្នុងវីដេអូនេះហ្មងខ្ញុំរៀបរាប់អត់អស់ហើយដល់អ្នកទាំងអស់គ្នាទៅហ្មងមិនដឹងថាមានច្រើនមែនតើនៅនេះមានតាំងពីគោជ្រូកមាន់ឆ្កែទាអីមានគ្រប់សព អានេះឡើងពណ៌ខ្មៅហើយមួយនេះមកស្អីដែរចាសត្វនៅនេះសាំងអ្នកនរគ្នាបាទ ដូចខ្ញុំនិយាយចឹងអ្នកទាំងអស់គ្នាសត្វនៅនេះសាំងសាំងមែនតើហើយនៅក្នុងស្រូននេះគេមានប្រភេទជាសត្វទន្សាយផងមានប្រភេទពួក hamster អាធំក៏មានអាទូចក៏មានដែរហើយទន្សាយខ្លាំងចឹងទៅគេប្រឡែងអាខ្លះវារៀងកាច់កាច់ដាក់ក្នុងធុងតែអាពួកដែលប្រឡែងហ្នឹងនិយាយទៅសាំងមែនតើយើងទិញចំណីទិញអីឲ្យវាមកវាដើរហូមយើងប្រងព្រាតហើយនេះខ្ញុំពងតែកាន់អាមួយពណ៌ស្វាយនេះអាពណ៌សនេះគេមកមើលណានិយាយទៅគឺថាមកចិត្តយើងច្រើនអូយខ្ជូតខ្ជូតខ្លាំងណាហើយចំពោះវីដេអូដែលខ្ញុំថតនៅកន្លែងទន្សាយហ្នឹងណាបងកន្លែងគាត់មើលថែសត្វហ្នឹងគាត់អ្នកជួយថតឲ្យខ្ញុំនិយាយទៅអរគុណមែនតើថតបានស្អាតសាហាវ មកពេលពងញ៉ាំអី ហើយបើចំពោះប្រភេទសត្វស្លាបនៅនេះវិញគឺថាមានច្រើនមែនតើខ្ញុំសឹងតែនិយាយទៅអត់ស្គាល់សឹងទាំងអស់ហ្មងណាដឹងធម្មថាទិញចំណីមកលាបាត់ដៃមកវាមកចឹកញ៉ាំហីនៅនេះបើសិនជាខ្ញុំបានទៅតាំងពីព្រឹកអីបានលេងគ្រប់អស់ហ្មងស្ដាយណាទៅបានតែប្រហែលជា2ម៉ោងតែនេះសមិទ្ធផលនៃ2ម៉ោងហ្នឹងគឺខ្ញុំថតវីដេអូបានប៉ុណ្ណឹង អូញ៉ាំឡើងនេះញ៉ាំបាត់ផាក់តាក់ត ហើយបើនិយាយពីម្នាក់ម្នាក់វិញណាដើរថតរូបឡើងអស់ខ្យល់គ្រាន់តែដើរទៅវិញនេះក៏អត់មានកម្លាំងដើរទៅដែរអញ្ចឹងមកជួលអាទៀភ្លើងជិះមើលជុំវិញគេហើយយើងទៅវិញហ្មងអញ្ចឹងសម្រាប់វីដេអូនេះក៏មានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអរគុណដែលបានមើលវីដេអូនេះអស់ចប់ណា។